រឿងគីងគក់ទៅសុំទឹកភ្លៀងពីតាព្រំកាលពីយូរយារណាស់មកហើយមានភូមិមួយស្ថិតនៅជ័យព្រៃធំឆ្នាំនោះជួបគ្រោះរាំងស្ងួតយូរខ្លាំងស្រះទឹកស្ងួតដំណាំស្លោកសត្វនិងមនុស្សទាំងអស់រស់នៅដោយលំបាកនៅក្នុងស្រះតូចមួយដែលនៅសល់ទឹកតិចតួចមានគីងគក់តូចមួយរស់នៅវាឃើញសត្វទាំងឡាយឈឺចាប់និងក្មេងៗក្នុងភូមិអស់សង្ឃឹមវាមិនអាចអង្គុយមើលស្ងៀមបានទេគីងគក់និយាយក្នុងចិត្តថាបើគ្មានភ្លៀងមនុស្សនិងសត្វទាំងអស់នឹងវិនាសខ្ញុំធ្វើអ្វីមួយវាបានឮថានៅលើឋានសួគ៌មានតាព្រំជាមហាប្រាជ្ញាអ្នកថែរក្សាភ្លៀងខ្យល់និងធម្មជាតិដូច្នេះគីងគក់សម្រេចចិត្តធ្វើដំណើរឆ្លងភ្នំឆ្លងព្រៃឡើងទៅសុំទឹកភ្លៀងពីតាព្រំការធ្វើដំណើរមិនងាយស្រួលទេថ្ងៃក្តៅយប់ត្រជាក់តែគីងគក់មិនបោះបង់ដោយចិត្តស្មោះត្រង់វាបានអធិស្ឋាននឹងឡើងដល់ឋានសួគ៌នៅចុងក្រោយគីងគក់គោរពជម្រាបតាព្រំថាសូមតាព្រំមេត្តាថ្វារទឹកភ្លៀងឲ្យភូមិគៀងផងមនុស្សនិងសត្វកំពុងទទួលទុក្ខវេទនាតាព្រំមើលគីងគក់ដោយភ្នែកពេញដោយមេត្តាហើយសួរថាអ្នកតូចប៉ុណ្ណឹងហេតុអ្វីក៏ហ៊ានឡើងមកដល់ទីនេះគីងគក់ឆ្លើយដោយសេចក្តីក្លាហានទំហំមិនសំខាន់ទេតែចិត្តស្រឡាញ់គ្នាសំខាន់ជាងតាព្រំញញឹមហើយមានព្រះបន្ទូលថាចិត្តល្អនិងភាពក្លាហានអ្នកបានប៉ះពាល់ដល់ឋានសួគ៌បន្ទាប់មកតាព្រំបញ្ជាឲ្យពពកប្រមូលផ្ដុំខ្យល់ភ្លុំនិងភ្លៀងធ្លាក់ចុះលើភូមិទឹកភ្លៀងធ្លាក់យ៉ាងស្រស់ស្រាយស្រះទឹកពេញឡើងវិញដំណាំរីកលូតលាស់មនុស្សនិងសត្វសប្បាយរីករាយគីងគក់ត្រឡប់មកភូមិវិញដោយគ្មានការអួតអាងវាបន្តរស់នៅយ៉ាងសាមញ្ញប៉ុន្តែគ្រប់គ្នាស្គាល់វាជាវីរបុរសតូចមួយមេរៀនទោះជាតូចប៉ុណ្ណាក៏អាចធ្វើអំពើធំបានប្រសិនបើមានចិត្តស្មោះនិងមេត្តាករុណារឿងគីងគក់និងតាព្រំនៅទីភូមិមួយមានព្រៃទូចស្ងប់ស្ងាត់និងស្រះទឹកស្អាតមួយក្នុងស្រះនោះមានគីងគក់ទូចមួយរស់នៅយ៉ាងសប្បាយប៉ុន្តែវាមានចិត្តឆ្លាតនិងចង់រៀនអ្វីថ្មីជានិច្ចចិត្តស្រះទឹកមានតាព្រំម្នាក់រស់នៅក្នុងខ្ទមឈើទូចក៏ជាមនុស្សចាស់មានប្រាជ្ញាសប្បុរសនិងស្រឡាញ់ធម្មជាតិថ្ងៃមួយគីងគក់លើតាព្រំសូត្រធម៌នៅពេលព្រឹកសំឡេងសូត្រនោះទន់ភ្លន់ធ្វើឲ្យចិត្តគីងគក់ស្ងប់វាលោតចេញពីស្រះទៅជិតខ្ទមហើយនិយាយដោយគោរពតាព្រំអើយតើខ្ញុំអាចរៀនអ្វីពីលោកបានទេតាព្រំញញឹមយ៉ាងអនុគ្រោះចេះសួរគឺចេះរៀនអ្នកចង់រៀនអ្វីគីងគក់ឆ្លើយខ្ញុំចង់ដឹងថាតើធ្វើដូចម្តេចដើម្បីរស់នៅដោយសុខសាន្តនិងមានតម្លៃតាព្រំនិយាយថាការរស់នៅមានតម្លៃមិនមែនដោយកម្លាំងឬទ្រព្យសម្បត្តិទេតែដោយចិត្តល្អការខិតខំនិងការគោរពអ្នកដទៃអ្នកតូចក៏អាចធ្វើល្អបានដូចអ្នកធំពីថ្ងៃនោះមកគីងគក់ជួយការងារតូចជុំវិញខ្ទមសម្អាតស្រះទាញស្លឹកឈើចេញពីផ្លូវទឹកនិងជួយរំលែកអាហារដល់សត្វតូចផ្សេងទៀតតាព្រំឃើញហើយសប្បាយចិត្តណាស់មួយថ្ងៃមានគ្រោះរាំងស្ងួតធ្វើឲ្យស្រះទឹកជិតស្ងួតគីងគក់មិនរត់គេចទេវាអំពាវនាវសត្វទាំងអស់ឲ្យជួយគ្នាទៅរកទឹកពីកន្លែងឆ្ងាយ
ตาพรมก็ช่วยอเตสถานหนึ่งแน่นอนวิธีใจตึกอย่างสมสรอบจงกราวสระบานโรลังเวนเปรย์ก็สระสะอาดด้วยมนตาพรมปรับเก่งกวกท่าทั้งไงนี้เนี่ยปงหางเอาเกเครื่องท่าปราดญาหมกปิกาเธอล้อหนึ่งการวมกิเนียกิงกวดยิ้มด้อยโมทนาเพียบหายบรรต่อรวนเนยจิโมจัดสบรอโดยเมเรียนได้บานเรียนปีตาพรมเมเรียนตำหุ้มมันสำคัญปราดญาหนึ่งจัดล้อชีเรื่องสำคัญบำพด เรื่องกิ่งกวกนังคลาประลองปราชญากาลปีสมัยมุนนึกนุงปรีทมมวยจวบภูมิเมียนสัตว์เจจรานรวในรวมคเนียขนงจำนาวสัตว์แต่งอคลากือเจสัตว์คลังจิงเกเมียนกำลังหนึ่งทมิงหมดกรุบสัตว์แต่งอคลาดเวียคลาเมียนตำลอบอวดทาคล้วนเจสตัดเปรยมันเมียนสัตว์นาอาจเปรียบบานเตเนยเจสระตึกโตยหมวยมีนกิงกวกโตยรูปเนื้ออย่างสามัญเวียมันเมียนกำลังมันเมียนหรือเบื้อนแต่เวียเมียนปราชญาหนึ่งจิตสงบกิงกวสังเกตเขินทาคลาปลากำลังกลมเรียมสัตว์ตียกอาหาปีเกหนึ่งมันกรบนานาเตทั้งไงหมวยคลาประกาศเตสัตว์อย่างเปรยทาขนมเปรยนี้ขเมียนแนนาฉลาดจิงเขียงเตกำลังคือจีปราชญาสัตว์อย่างลอฟเงียมสงัดมันเฮียนนิเยเอาไว้ตายกิงกัวโลดจินมุกให้นิเยดอยสุพิบกำลังมันแมนจีปราชญาอย่างออเตประสันบาแนโยลธาคลุนฉลาดพวกยึงอาจประลองปราชญาขเนียบ้านคลาสอยคลังแนะโตยบันนังจ้องประลองปราชญาชิมวยเขี้ยมกิงกวกชลายสงบตุ่มหอมมันสำคัญแต่กลมนึดสำคัญเจียงสัตว์อย่างปรีพญาอัลหนึ่งสมไอเมียนกาประลองปราชญานำใบดังทาแนะนาปัจจิฉลาดบังประลองตีมวยกาชล้อยปัญหากิงกวสัวคลาท่าเอาไว้เจรึงคลังบองพอบขนมปรีคลาชลอยเพลียมขนมเพราะคิลุงเมียนกำลังบรรทอบโมคลาสัววิ่งเอาไว้เจรึงสายบองพอดกิงกวชลอยท่าเจ็ดอวดหนึ่งกาเมืองงีงะดเตยสัตว์เจจรานกบาลทบาลขเนียยลพร้อมหนึ่งจำลายกิงกวเซงประลองตีปีดอกสลายบัญญากิงกวนิยิธาบ่าวสรักตึกสงดแต่งะถวยโดยมาได้คลาฉลายเข้มหนึ่งโยกกำลังบันเด้งสัตว์เตยตึกไหลเซงกิงกวนิยมไฮนิเจเข้มหนึ่งอมเปียวเนียวสัตว์ถึงออกจุยขเนียจิกสระทำไมหนึ่งใจตึกดอยสมาเพบสัตว์แต่งเปรย์หรือหายสบายจัดเพราะกำเนิดนู้จุยกรุบขเนียฝ่าประลองตีใบสกได้เอาทั้งหมดดำหนักกาจงกร้อยกิงกวดเสนอไออังกุยเงียมวยทั้งไงปิ้งได้มันปลายกำลังหนึ่งมันขังคลาอังกุยมันตอนบานเปียกันดาวทั้งไงก็ขังสไลด์หนึ่งจะเจนกิงกวดวินอังกุยเงียมสดับสำเลียงจ้อหนึ่งตึกหอยรักษาจัดสงบระหดดอลเงียดจบลัตตพอลสัตว์อย่างเปรย์ประกาศถากิงกวชินเนกาประลองปราชญาคลาตรอมเอ็นนะให้นิยายดอยสุจริตทั้งไงนี้ขยมเรียนดังคากำลังมันอาจชินเนปราชญาหนึ่งจัดหล่อบานเตปีทั้งไงหนุ่มมกคลาแปรปรวดตำลอบมันกุมเรียมสัตว์เตยเตียดหายเปรย์ก็รัวเนยดอยสุกสานกิงกววิญตรลอบเตสระระบอกคล้วนดอยมันอวดอ้างแต่ตุกปราชญาไอคลายเชปันลือดอกเกเสน่เมเรียนทมกำลังอาเธอไอเก๋คล้ายปราชญาหนึ่งจัดล้อเธอไอเก๋กรบเรื่องกิงกวกได้ตรึเกเมื่อไงได้สาสบาย
ការពីយូរយារណាស់មកហើយនៅក្នុងព្រៃធំមួយមានស្រះទឹកស្រស់ស្អាតសត្វជាច្រើនរស់នៅរួមគ្នាដូចជាសត្វក្តាន់ខ្លាស្វាតាវនិងបក្សីជាច្រើនប្រភេទពួកវារស់នៅដូចជាគ្រួសារមួយមានការជួយគ្នានិងលេងសប្បាយជាមួយគ្នានៅក្នុងស្រះនោះមានគីង្គក់មួយក្បាលដែលមានស្បែកខ្មៅខ្មោចមិនភ្លឺមិនរលោងដូចគីង្គក់ដទៃទៀតស្បែកវាមានស្នាមចាស់ចាស់ដែលសារកាលពីតូចវាធ្លាប់រងរបួសពីភ្លើងប្រៃទោះបីស្បែកវាមិនស្អាតក៏វាមានចិត្តល្អស្មោះត្រង់និងចូលចិត្តជួយអ្នកដទៃប៉ុន្តែសត្វដទៃមិនដែលមើលឃើញចិត្តវាទេពួកវាមើលតែស្បែកខាងក្រៅការមើលថ្ងៃរាល់ព្រឹកគីង្គក់លោតចេញមកលេងជាមួយសត្វផ្សេងប៉ុន្តែពួកវាមើលវាដោយភ្នែកចម្លែកស្វានិយាយសើចហេគីង្គក់ស្បែកអាក្រក់មកលេងធ្វើអ្វីបក្សីខ្លានិយាយកុំអង្គុយជិតវាអាចនាំសំណាងអាក្រក់មកសត្វក្តាន់មើលវាហើយស្រួលចិត្តមិនសូវបានគេមើលហើយគួរអៀនណាស់គីង្គក់ស្ដាប់គ្រប់ពាក្យប៉ុន្តែវាមិនតបតទៅវិញទេវាគ្រាន់តែញញឹមស្ងៀមហើយត្រឡប់ទៅស្រះតូចរបស់វាយប់វាអង្គុយមើលព្រះច័ន្ទហើយគិតក្នុងចិត្តហេតុអ្វីស្បែកខ្ញុំធ្វើឲ្យគេមើលងាយខ្ញុំតើខ្ញុំគ្មានតម្លៃទេឬទឹកភ្នែកវាធ្លាក់ចុះក្នុងស្រះស្ងប់ស្ងាត់គ្រក់ធំមកដល់មើលរដូវក្តៅព្រៃទាំងមូលជួបគ្រក់រាំងស្ងួតធ្ងន់ធ្ងរស្រះធំស្ងួតបន្លែស្លោកសត្វជាច្រើនខ្សោយនិងអស់សង្ឃឹមសត្វធំប្រជុំគ្នាប៉ុន្តែគ្មានអ្នកណាដឹងថាចង់ធ្វើអ្វីខ្លានិយាយខ្ញុំខ្លាំងតែខ្ញុំមិនអាចបង្កើតទឹកបានទេស្វានិយាយខ្ញុំឆ្លាតតែខ្ញុំក៏គ្មានគំនិតគីង្គក់ស្ដាប់ហើយគិតយូរមុននឹងលោតចេញមកនិយាយស្រាលប្រសិនបើពួកយើងជួយគ្នាប្រហែលជាមានផ្លូវចេញសត្វខ្លាសើចអ្នកស្បែកអាក្រក់ដឹងអ្វីគីង្គក់មិនខឹងទេវានិយាយបន្តខ្ញុំចាំបានថានៅក្រោយភ្នំមានស្រះចាស់មួយតែផ្លូវទៅពិបាកនិងមានគ្រោះថ្នាក់គ្មានសត្វណាចង់ទៅព្រោះខ្លាចគីង្គក់និយាយថាបើគ្មានអ្នកណាទៅខ្ញុំនឹងទៅខ្លួនឯងគីង្គក់ធ្វើដំណើរតែម្នាក់ឯងឆ្លងក្តៅឆ្លងថ្មឆ្លងព្រៃងងឹតស្បែកវារងរបួសបន្ថែមប៉ុន្តែចិត្តវាមិនបោះបង់ចុងក្រោយវាឃើញស្រះទឹកចាស់មួយដែលនៅសល់ទឹកច្រើនវាបាក់ផ្លូវទឹកតូចឲ្យទឹកហូរតាមដងដីត្រឡប់ទៅព្រៃពេលទឹកហូរមកដល់សត្វទាំងអស់ភ្ញាក់ផលសប្បាយរីករាយការយល់ដឹងសត្វទាំងព្រៃមករកគីង្គក់ហើយនិយាយដោយអៀងខ្មាស់យើងខុសយើងមើលតែស្បែកអ្នកមិនមើលចិត្តអ្នកគីង្គក់ញញឹមហើយនិយាយស្បែកអាចខុសគ្នាតែចិត្តល្អមិនដែលអាក្រក់
ពីថ្ងៃនោះមកគីងគក់theoបានគោរពមិនមែនដែលស្បែកទេតែដោយអំពើល្អមេរៀនសម្រាប់វីដេអូគង់វាយតំណែងនរណាម្នាក់ដោយរូបរាងចិត្តល្អនិងការភឿល្អគឺជាសម្រស់ពិត